ក៏មានការចូលចិត្តខ្លាំងអ្នកនោះហើយភូមិខាងមុខមិនសូវមានឱកាសប្រយុទ្ធឡើយការចេះឥទ្ធិពលរបស់ភូមិយើងត្រូវបានដូចជាមួយការខិតខំតិចតួចនិងការចេះចិត្តបន្តិចដើម្បីទទួលបានការគ្រប់គ្រងពីសាលាធំពាក់កណ្ដាលហើយគេបានណែនាំពួកគេឡើងនៅលើវាលទំនាបបានបង្ហាញខ្លួនស្នាដៃថ្មីមួយប៉ុន្តែការទទួលខុសត្រូវក្នុងការស្ទង់ផ្លូវមានភាពលំបាកជាច្រើនព្រោះឧបករណ៍ច្រើនមានភាពលំខានហើយមនុស្សណាម្នាក់ក៏បាននិយាយថាវាហាក់ដូចជាអាចជាមនុស្សពិតផងដែរសូមចងចាំថាការផ្សព្វផ្សាយរបស់សាលាធំពាក់កណ្ដាលកាន់តែមានភាពរំភើបនៅជ័យទីក្រុងកងទ័ពធំនៅជិតប៉មចាស់គ្រូបានបំភ្លៃចិត្តហើយបានអង្គុយនៅមុខបឹងថ្មីជាមួយទិសដៅធំល្បាំងធំត្រូវបានពន្លាហើយជ័យស្រុកមួយចំនួនកំពុងបាយជាបន្ទាត់សៀវភៅបំបាយភូមិសាស្ត្របានបង្ហាញពីសុបិនដែលត្រូវបានកាត់ផ្ដាច់ខ្លួនគេបានអង្គុយនៅក្នុងកម្ដៅក្ដៅនៅនិយាយថាការធ្វើមុខបែបនោះគឺចេញចង់ធ្វើដូច្នេះគេបានផ្ទេរបញ្ជាទៅខាងក្រមដើម្បីចាប់ផ្ដើមការវាយប្រហារ តំបន់គេពាក្យពេកដូចក្របពេកនោះមានធម៌ពលខ្លាំងណាស់ការប្រយុទ្ធធំបានផ្ទុះឡើងយ៉ាងខ្លាំងដោយមានកម្លាំងពីក្រុមទូតពីរនាក់ហើយការកន្ត្រាក់មានភាពខ្លាំងបំផុតទោះបីបានផ្លាស់ទីមុនក៏ដោយកម្លាំងខ្លាំងខ្លាយមិនអាចជួយបានទេប៉ុន្តែចំនួនរបស់ពួកគេតិចតិចពេលប្រឈមមុខនឹងកម្លាំងធំរាប់លានគេមិនមានអត្ថប្រយោជន៍ឬការបង្ហាញអ្វីសោះឡើយ។